ដោយសារផលប៉ះពាល់នៃអាកាសធាតុការប្រែប្រួលនិងសំណុំពរស្ដាររចនាសម្ព័ន្ធផ្នែកកសិកម្មម្នាស់ជាប្រភេទដំណាំដែលធ្លាប់ផ្សារភ្ជាប់នឹងតំបន់វាលរាបទន្លេកូឡុងកំពុងតែបានទីក្រុងកំណត់ទិសអភិវឌ្ឍតាមទិសដៅថ្មីមួយមិនត្រឹមតែបងអង្គត្រឹមផលិតកម្មស្រស់នោះទេម្នាស់សពថ្ងៃនេះកំពុងបានដាំតាមខ្សែសង្វាក់តម្លៃដោយអនុវត្តវិទ្យាសាស្ត្របច្ចេកទេសតភ្ជាប់ទៅនឹងការច្នៃស៊ីជម្រៅនិងចំណាយប្រកបដោយស្ថិរភាពចាប់ពីចំការម្នាស់បៃតងខៀវស្រងាត់បង្កើតការងាររកស៊ីប្រកបដោយចីរភាពកំពុងកើតឡើងជាបណ្ដើរៗរួមចំណែកលើកកម្ពស់នៃប្រាក់ចំណូលកែលម្អជីវភាពរបស់ប្រជាជននិងបើកជីងក្តីសង្ឃឹមអភិវឌ្ឍកសិកម្មទំនើបនៅទីក្រុងកឹងធើក្នុងដំណាក់កាលថ្មីគ្រួសាររបស់លោកស៊ុយនៅក្នុងឃុំហួឡូទីក្រុងកឹងធើធ្លាប់ជាគ្រួសារមួយក្នុងចំណោមគ្រួសារក្របំផុតនៅក្នុងភូមិភាគជីវភាពនាគ្រានោះបានផ្សារភ្ជាប់នឹងរដូវផលិតមិនទៀងទាត់ប្រាក់ចំណូលមិនថិតថេរប៉ុន្តែចាប់តាំងពីពេលហ៊ានបដូរផ្នត់គំនិតផលិតកម្មនិងបដូរមកដាំម្នាស់តាមទម្រង់សហករណ៍ចុងសម្ព័ន្ធគ្រួសារលោកបានជំនះការលំបាកបន្តិចម្ដងបន្តិចម្ដងលំនឹងសេដ្ឋកិច្ចនិងឈានឡើងពីតំបន់ដីស្រុកកំណត់របស់ខ្លួននៅតំបន់ដែលជ្រាបជូរប្រៃមានតែម្នាស់ទេដែលអាចដាំបានប្រជាជនជាច្រើនគ្រួសារបានផ្លាស់ប្ដូរដំណាំផ្សេងផ្សេងប៉ុន្តែនៅទីបំផុតបងប្អូនត្រឡប់មកដាំម្នាស់វិញនៅក្នុងតំបន់នេះបងប្អូនទៅសាលារៀនសង់ផ្ទះសម្បែងគឺអាស្រ័យដាំម្នាស់គឺបានជួយដល់ការអភិវឌ្ឍបច្ចុប្បន្ននេះទូទាំងឃុំផាឡូមានផ្ទៃដីដាំម្នាស់កោដុកជាង2100ហិកតាជាប្រភេទពូជម្នាស់ល្បីឈ្មោះអាស្រ័យក្លិនក្រអូបស្រទន់និងរសជាតិផ្អែមឆ្ងាញ់បានទីផ្សារក្នុងនិងក្រៅប្រទេសចូលចិត្តដោយកំណត់ថានេះជាដំណាំសំខាន់ភូមិភាគកំពុងកសាងខ្សែសង្វាក់តភ្ជាប់នឹងផលិតកម្មការចំណាយរវាងកសិករសហករណ៍និងអង្គភាពអាជីវកម្មកែច្នៃនាំចេញបន្តិចម្ដងបន្តិចម្ដងសម្ដៅធានាបាននូវទិន្នផលមានស្ថិរភាពនិងបង្កើតតម្លៃផលិតផលនៅក្នុងខ្សែសង្វាក់ចុងសម្ព័ន្ធនេះសហករណ៍កសិកម្មថាញ់ថាំងដើរតួនាទីស្នូលបច្ចុប្បន្នសហករណ៍នេះមាន39គ្រួសារជាសមាជិកដោយសរុបផ្ទៃដីដាំម្នាស់ចំនួន75ហិកតាសហករណ៍មានភារកិច្ចគឺជំនួយដល់សមាជិករបស់ខ្លួនជាមួយនឹងបច្ចេកទេសដាំជ្រើសរើសពូជនិងដាក់ជីអាស្រ័យមន្ទីរកសិកម្មរួមជាមួយមជ្ឈមណ្ឌលជំរុញកសិកម្មជំនួយដល់កសិករពីបច្ចេកទេសដាំនិងផលិតកម្មស្របតាមស្តង់ដារដូចជា Vietgap និង Global Gap ដើម្បីបង្កើនទិន្នផលម្នាស់ស្របតាមស្តង់ដារជ្រះដោយហេតុនេះបង្កើនការលើកកម្ពស់សេដ្ឋកិច្ចឲ្យសមាជិកនិងបង្កើនតម្លៃម្នាស់ដើម្បីអភិវឌ្ឍការដាំម្នាស់ប្រកបដោយចីរភាពសហករណ៍បានអនុវត្តប្រព័ន្ធធារាសាស្ត្រឆ្លៀសវៃរួមផ្សំជាមួយប្រព័ន្ធទំនប់ចិត្តមុខជួយមាមានកសិករផលិតបានជុំឆ្នាំកាត់បន្ថយតម្លៃផលិតនិងស្របទៅនឹងអាកាសធាតុប្រែប្រួលជាពិសេសសហករណ៍បានចុះកិច្ចសន្យាជាមួយអង្គភាពអាជីវកម្មឆ្នៃនិងនាំចេញជាច្រើនបង្កើតចេញផលិតផលស្ថិរភាពជួយឲ្យអ្នកដាំម្នាស់ស្ងប់ចិត្តផលិតមានសហករណ៍ពេលនេះមានក្រុមហ៊ុនជាច្រើនស្គាល់អតិថិជនក្នុងស្រុកគេក៏ស្គាល់កាន់តែច្រើនផងដែរគេមកទិញម្នាស់កាន់តែច្រើនមិនដូចពីមុនទៀតទេអាស្រ័យលើដៃគូយើងលោកទៅឲ្យដៃគូណាប្រសិនបើមានស្តង់ដារសម្រាប់យើងនឹងណែនាំឲ្យជួយសមាជិករបស់យើងលក់ឲ្យការចងសម្ព័ន្ធជាមួយក្រុមហ៊ុនប្រសិនបើតម្លៃធ្លាក់ចុះបន្តិចយើងនឹងតាក់ទងក្រុមហ៊ុនឆ្នៃដែលយើងលក់ទៅឲ្យនៅក្នុងតំបន់នេះផ្លែឈើភាគច្រើនដែលលក់គឺស្រស់ក៏មានជាង 60-70% ជាផ្លែឈើស្រស់ដែរអាស្រ័យប្រសិទ្ធភាពសេដ្ឋកិច្ចពីការដាំម្នាស់ឃុំហួឡូកំពុងមានការផ្លាស់ប្ដូរពីមួយថ្ងៃទៅមួយថ្ងៃអត្រាភាពក្រីក្របានថយចុះគួរឲ្យកត់សម្គាល់ជីវភាពសម្ភារៈនិងស្មារតីរបស់ប្រជាជនជាពិសេសមានជនជាតិភាគតិចកំពុងមានភាពល្អប្រសើរឡើងជាលំដាប់រួមចំណែកដល់ការអនុវត្តកម្មវិធីគោលដៅជាតិជនបទថ្មីនិងការកាត់បន្ថយភាពក្រីក្រប្រកបដោយចីរភាពរបស់ភូមិភាគយើងខ្ញុំក៏ចង់សម្ព័ន្ធនឹង4មជ្ឈដ្ឋានផងដែររដ្ឋកសិករអង្គភាពអាជីវកម្មនិងអ្នកវិទ្យាសាស្ត្រដើម្បីជំនួយដល់គ្រួសារក្រនិងមានជនជាតិភាគតិចដើម្បីទទួលបានការអនុវត្តវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាក្នុងការដាំម្នាស់សម្ដៅបង្កើនទិន្នផលគុណភាពនិងប្រសិទ្ធភាពយើងខ្ញុំក៏អនុវត្តគោលនយោបាយជំនួយសម្រាប់គ្រួសារក្រនិងគ្រួសារក្បែរក្រទទួលបានដើមទុនពីកម្មវិធីកាត់បន្ថយភាពក្រីក្រប្រកបដោយចីរភាពជាតិក្នុងនោះអាទិភាពដល់មាមីងជនជាតិភាគតិចដើម្បីជួយពួកគាត់ឲ្យរួចផុតពីភាពក្រីក្រប្រកបដោយចីរភាពក្រៅពីផលិតកម្មកសិកម្មតាមបែបប្រពៃណីគ្រួសារជាច្រើនក្នុងភូមិភាគបានម្ចាស់ការនិងការអភិវឌ្ឍទេសចរអេកូឡូស៊ីដោយតភ្ជាប់ជាមួយផលិតផលអូកូបឃុំមួយផលិតផលមួយដោយរបៀបផលិតកសិកម្មមានលក្ខណៈត្រឹមត្រូវចង់សម្ព័ន្ធនឹងចក្ខុវិស័យរយៈពេលវែង បាននាំមកនូវការវិវត្តដ៏សំខាន់មួយនៅក្នុងដំណើរឆ្ពោះទៅរកការកាត់បន្ថយភាពក្រីក្រប្រកបដោយចីរភាពលើកកម្ពស់ជីវភាពរបស់មាមីងជនជាតិភាគតិចនិងបង្កើតជាឱកាសអភិវឌ្ឍសេដ្ឋកិច្ចឲ្យទីក្រុងកន្ធើ។